សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលរំភើបណាស់មាសសុខសុភីពាក់អាវចាក់ដោយលោកជ័យម្នាក់ក្នុងMV ថ្មី យ៉ាងណាមិញសពថ្ងៃនេះគេសម្គាល់ឃើញថាបទចម្រៀងថ្មីៗជាច្រើនហាក់ចាប់ផ្ដើមរំលេចអនុស្សាវរីយ៍វប្បធម៌ខ្មែរខ្លះៗបណ្ដាហើយដែលនេះជារូបភាពមួយដែលបងប្អូនខ្មែរជាអ្នកគាំទ្រពិតជាចង់ឃើញខ្លាំងណាស់ពីអាយដល់របស់ខ្លួនម្នាក់ៗមិនតែប៉ុណ្ណោះប្រសិនបើការធ្វើបែបនេះចាប់ផ្ដើមคลายទៅជាទម្លាប់នោះប្រកាសណាស់វប្បធម៌ខ្មែរនឹងចាប់ផ្ដើមរីកចម្រើនមិនខានទន្ទឹមនឹងនេះផងដែរនៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ2021នេះគេបានឃើញតារាចម្រៀងមាសសុខសុភាកំពុងតែថតMV បទថ្មីឲ្យផលិតកម្មរៀមនោះរូបនាងក៏បានរំលេចនៅអាវចាក់ដែលជាស្នាដៃរបស់លោកយាយម្នាក់ដោយប្រើពេលចាក់រហូតដល់ទៅ5ខែដើម្បីរំលឹកពីអនុស្សាវរីយ៍កាលពីទសវត្សរ៍80និង90ដែលនេះជឿជាក់ថាក្មេងៗជំនាន់ក្រោយកំររនឹងបានដឹងណាស់ ថាអាវចាក់នេះគឺពេញនិយមខ្លាំងហ្មងកាលក្នុងសម័យនោះដោយមនុស្សស្រីម្នាក់ម្នាក់បើប្រើប្រាស់អាវចាក់នេះស្ទើរគ្រប់កលៈទេសៈតែម្ដងមើលទៅពិតជាស្រស់ស្អាតសមសួនរំទុំដូចឈ្មោះនារីខ្មែរក្នុងនោះផងដែរមានសុខសុភាបានបញ្ជាក់បន្ថែមថាម៉ាក់យាយជាទីគោរពស្រឡាញ់អាវដែលម៉ាក់យាយចំណាយពេលជាង5ខែចាក់សម្រាប់ឲ្យចៅចៅពាក់ថតMV បទចង្វាក់ប្រពៃណីខ្មែរនេះឱកាសបន់ជុំនេះគឺចៅបានធ្វើរួចហើយចៅក៏រំភើបដែលបានយកស្នាដៃលោកយាយមកបង្ហាញនិងអាចរំលឹកអនុស្សាវរីយ៍សម័យអាវចាក់នាទសវត្សរ៍80និង90យ៉ាងណាក្តីសូមបងប្អូនរងចាំទស្សនាទាំងអស់គ្នានិងសូមជូនពរឲ្យលោកយាយមានសុខភាពល្អចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ